ម្ទេសនេះលក់មិនដែរសពីគេរើទេ1គីឡូ3រៀលរៀងអាក្រក់សម្បកស្ដាងយកទៅលក់មិនសូវដាច់ទេអាក្រក់ព្រោះអត់ប្រើថ្នាំសម្បកស្ដាងព្រោះវាសម្បូរទឹកយកទាំងអស់ម្ទេសបែបនេះឆាឆ្អិនលឿនណាស់ថែមទាំងរក្សារសជាតិហឹរបានល្អទៀតសាច់ជើងមុខនេះហូចឆ្អឹងលក់ឲ្យខ្ញុំមកមួយប្រុសបើទិញមិនមកដុំអត់បានថោកទេណាខ្ញុំមានធ្វើដៃបើលក់ដាច់ស្អែកខ្ញុំមកទិញ10គីឡូទៀតមិនដែរអូខេចាំខ្ចប់ឲ្យមេឃងឹតនៅឡើយហាងអាហារធំនៅទល់មុខបើកភ្លើងបាត់ទៅហើយបុគ្គលិកដឹកជញ្ជូនកំពុងលើកេះអាហារកកចូលទៅខាងក្នុងលីងសៀវដកកែវភ្នែកមកវិញគេសំលៀងកាំបិតយ៉ាងមុតសាច់ជ្រូកនៅក្រោមផ្លែកាំបិតត្រូវហាន់ជាបន្ទះស្ដាងស្រឡាក់សាច់មិនបាច់ប្រើល្បាយគីមីច្រើនទេអ៊ីវបន្តិចស្រាចំអិនបន្តិចសំខាន់បំផុតគឺម្សៅឆាកន្លះស្លាបព្រានេះប្រឡាក់ម្សៅឲ្យស្ដើងពេលត្រូវភ្លើងសាច់នឹងស្រួយក្រៅទន់ក្នុងបច្ចេកទេសមួយនេះពុកសាច់ហាន់តាមម៉ាស៊ីនសាច់ក៏ក្នុងកញ្ចប់គ្មានថ្ងៃធៀបបានឡើយថ្ងៃនឹងមិនដឹងញ៉ាំអីទេនឹងហើយអាហារហាងចិត្តនេះញ៉ាំតតែទ្រាន់ហើយអត់ឆ្ងាញ់សោះកំងតាមអេបក៏ខ្លាចអត់អនាម័យត្រូវរក្សាភាពកក់ក្ដៅដល់ទីក្រុងមួយនេះក្លិនឈ្ងុយយ៉ាងកម្រចូលរកគួនដល់ច្រមុះជាមួយនឹងក្លិនឆ្អើរនិងហឹររសជាតិមួយនេះកប់ខ្លាំងណាស់វាទំលុះទំលាយក្លិនផ្លាស្ទិកនិងក្លិនអាហារគីមីនៅក្នុងទីក្រុងវាជារសជាតិដើមដែលដក់ជាប់ក្នុងកោសិកាការចងចាំលីឡំជាមួយភាពកក់ក្ដៅនិងជីវិតរស់រវើកប្អូនប្រុសមួយប្រអប់នេះឆាភ្លាមមែនទេបាទគឺឆាភ្លាមលក់ភ្លាមគ្រាន់តែឃើញក៏ទំនងដែរយកមួយប្រអប់មកបាទចាំបន្តិចតាលីវដឹកអាហាររាប់រយប្រអប់រាល់ថ្ងៃអាហារហប់ក្នុងធុងកន្លះម៉ោងបើកមកមានតែចំហាយទឹកនិងក្លិនផ្លាស្ទិកនេះជាលើកទី1ហើយដែលគាត់បានហូបបាយក្តៅហុយប្អូនប្រុសឯងឆាសាច់អីក៏ឆ្ងាញ់ម្ល៉េះសាច់ថ្មីទិញពីផ្សារប្រទេសនេះក៏អេមទៀតហិរតិចញ៉ាំចូលជាតិណាស់អ្នកបន្ទាប់ឲ្យខ្ញុំមួយប្រអប់ទៀតសំលេងសារក្នុងគ្រប់អ្នកដឹកជញ្ជូនផ្ទុះឡើងព្រមព្រៀងតូចខាងក្រោយអាគារនឹងបាយឆាសាច់ម្ទេស10រៀលទេបងប្អូនចុងភៅនេះឆាក្តៅហុយហ្មងរសជាតិឆ្ងាញ់សាហាវមិនដល់10នាទីផងសំលេងហ្វ្រាំងម៉ូតូរាប់សិបគ្រឿងពីពេញមុខតូបវ៉ាវមានឆាភ្លាមមែនតើមេគុយ10រៀលមួយប្រអប់មែនបាទ10រៀលមិនឆ្ងាញ់មិនយកលុយអ្នកបន្ទាប់កុំទាន់ប្រញាប់ឆាសាច់តែ15វិនាទីទេបន្តិចទៀតបានហើយធានាថាឆ្ងាញ់អនាម័យបានអត់នឹងបរិស្ថានក៏ស្អាតតើប្រើសាច់កកមែនទេអ្នកអាចមើលដោយខ្លួនឯងសាច់ស្រស់ហាន់ភ្លាមឆ្ងាញ់ណាស់ពុកម្ហូបវេចខ្ចប់ដាក់គ្រឿងច្រើនប៉ុណ្ណាក៏មិនអាចមានរសជាតិឈ្ងុយឆ្ងាញ់បែបនេះដែរឲ្យខ្ញុំមួយប្រអប់មកយកពីរប្រអប់ខ្ចប់មួយអស់ហើយស្អែកចាំមកទៀតឥឡូវតំបន់នេះមានហាងជួសជុលឡាន3មានក្រុមហ៊ុនដឹកជញ្ជូន2ទៀតមនុស្សកើនឡើងគុណនឹង2 150ខ្វះ1រៀលក៏មិនបានបងចាងធ្វើចឹងមិនកេងចំណេញពេកទេអីបងធ្វើអញ្ចឹងស៊ីដាច់ពេកហើយគេទើបតែត្រូវគេបិទតូបគ្មានលុយជាប់ខ្លួនប៉ុន្មានទេបើមិនប្រញាប់លក់ទេសាច់ទាំងនេះនឹងខូចអស់នេះជាលុយកក់និងលុយឈ្នួលថ្ងៃនេះនាឡិកានេះតម្លៃ1000ស្អែកខ្ញុំនឹងសងលុយកក់ឲ្យគ្រប់បើស្អែកគ្មានលុយទេប្រមូលអីវ៉ាន់ចេញឲ្យអស់បើគ្មានលុយយកនាឡិកានឹងចុះគ្មានពេលស្ដាយនាឡិកាទេសាច់ទុកយូរលេងបានហើយបងលីងកម្លាំងដៃខ្លាំងម្លឹងមិនទៅប្រដៅស្ដាយក្រោយស្លាប់យកក្តារខៀនមកទីនេះស្អីគេម្ហូប3មុខតម្លៃ18រៀលប្លន់គ្នាតើនេះកុំទាន់ទៅណាបងវាងចុងភៅនេះខ្ញុំខំអញ្ជើញពីកណ្ដាលក្រុងមកណាខ្ញុំទៅញ៉ាំមួយម៉ាត់បើមិនឆ្ងាញ់ខ្ញុំសងលុយវិញសៀវឆាសាច់ម្ទេសឲ្យគាត់មួយគិតលុយខ្ញុំ
វ៉ានោះមិនមែនឆាំហូបទេដូចជាកំពុងរំលាយដាច់អញ្ចឹងសាច់ជ្រូកធ្លាក់ចូលខ្ទះឬសូឆេវក្រៅត្រចៀកគ្មានទឹកស៊ុបខាប់ខ្មៅដូចពួកអាហារក៏ឡើយក្នុងខ្ទះស្ងួតល្អណាស់ខ្លាញ់ឈ្ងុយលីឡំជាមួយសាច់ម្ទេសហឹរក្លិនឈ្ងុយហោះចូលច្រមុះគួរឲ្យស្រក់ទឹកមាត់អាហារដ្ឋានទាំងមូលត្រូវគ្របដណ្ដប់ដោយក្លិនឈ្ងុយសាហាវនេះម្ចាស់ហាង